ហើយក៏ជាអង្គការដើម្បីភាពញញឹមនៃកុមារដែលយើងហៅកាត់ជាភាសាអង់គ្លេសថា អង្គការដើម្បីភាពញញឹមនៃកុមារឬក៏ PSE ក្រោមប្រធានបទសម្រាប់ដល់ស្រស់ត្រកាលនៃទីក្រុងប៉ារីសប្រយោជន៍ដើម្បីស្វែងរកថាវិការជួយបណ្ដុះបណ្ដាវិជ្ជាជីវៈដល់កុមាររបស់អង្គការនេះលោកប៉ុនសារពេជ្រដែលជានាយកកម្មវិធីអង្គការដើម្បីភាពញញឹមនៃកុមារបានថ្លែងថាកម្មវិធីនេះនឹងបង្ហាញនូវវប្បធម៌របស់បារាំងតាំងពីសម័យបុរាណពាក់កណ្ដាលសម័យនិងសម័យកាលទំនើបហើយក៏ជាតន្ត្រីដ៏វិសេសវិសាលសម្រាប់ភ្ញៀវកិត្តិយសភ្លក់នៅអាហារបែបប្រពៃណីបារាំង អមដោយការសម្ដែងនៃការបង្ហាញម៉ូដពីសិល្បករសិល្បករនីខ្មែរនិងបារាំងលោកបន្តថាសម្បត់ពិសាសម្រាប់ចូលរួមនៅក្នុងកម្មវិធីនេះមួយសន្លឹកគឺ250ដុល្លារចំណែកឯសម្បត់ធម្មតាមួយសន្លឹកគឺ190ដុល្លារបើតាមលោកប៉ុនសារិពេជ្រគឺបានឲ្យដឹងថាមុខម្ហូបដ៏អស្ចារ្យសម្រាប់រាត្រីនេះគឺជាត្រីសាម៉ុនចំហុយទឹកកក ដែលបានដកស្រង់ចេញពីអាហារមួយប្រភេទដែលស្ដេចលូវីសទី16និងម្ចាស់ក្សត្រីបានសោយនៅក្នុងព្រះរាជពិធីមួយនាសតវត្សទី18នាទីក្រុងប៉ារីសនៃប្រទេសបារាំង ចាសង្ឃឹមថាបងប្អូនបានឃើញហើយក៏ចូលរួមទៅទាំងក្នុងនិងក្រៅប្រទេសណាមកសង្កត់មានចិត្តសប្បុរសចង់ចូលរួមបាទជាការពិតធ្វើបាត់តែសម្បត់យើងថ្លៃតិចមានមួយសន្លឹក250មួយសន្លឹកធម្មតានេះគឺមាន190ដុល្លារក៏ប៉ុន្តែបំណងរបស់ PSR នេះគឺចង់រកថវិកាដើម្បីពង្រឹងគេហៅថាផ្នែកបណ្ដុះបណ្ដាវិជ្ជាជីវៈដល់កុមារកម្ពុជាយើងបាទអរគុណបាទ